ទូរស័ព្ទដែលខ្ញុំអាចប្រើថ្មីមតេហើយអានេះមតេអាចាស់របស់ខ្ញុំចឹងបោះនេះចោលមួយបាយទៅ Hello សួស្តីអ្នកតាគ្នាថ្ងៃនេះខ្ញុំមកមណ្ឌលគិរីហើយឃើញទេសភាពស្អាតហើយខ្ញុំយកនេះខ្ញុំយកឲ្យបានមកហើយ unboxing នេះដូរសេរីប្រើគេដែរអូខេអញ្ចឹងតាយើងទៅ unboxing ទៅអស់គ្នាកុំឲ្យថាអ្នកលួចណែនាំគេប្រើ16 Pro Max ខ្លួនឯងនឹងប្រើសັບកាចាស់អាយអញ្ចឹងកុំឲ្យថាអត់ទេអូខេអញ្ចឹងបើសិនជាបងប្អូនត្រូវការទិញ16 Pro Max អាចតតមកហាងគ្នាយើងបានតាទៅ unboxing ទៅអស់គ្នាអញ្ចឹងថ្ងៃនេះយើងដាក់អូខេតែហែកមើល16 Pro Max ហ្នឹងវារសជាតិមិនដាច់16 Pro Max អានេះខ្ញុំយកមកពីហាងទៅសម្ដែងគ្នាយើងនេះជា VIP អញ្ចឹងឯវ៉ាន់នេះជាប្រភេទវ៉ាន់ធានាមួយឆ្នាំតែម្ដងអញ្ចឹងនេះ iPhone 16 Pro Max ដែលខ្ញុំចាប់ប្រើថាខ្ញុំនឹងប្រើនេះគឺមតេនេះ 1000G តម្លៃវា 2059 តែតិចទេហិងថាថ្លៃតិចចង់ប្រើឥឡូវអញមកបានហើយខ្ញុំយកទាំង screen នេះ screen ទិញនៅហាងគ្នាយើងបាន screen private ឲ្យខែអូយកមកមួយ set ខែតោះតើមើលបងប្អូនតើមើលតើរូបរាងវាពីមិនហ្នឹងមានបានបណ្ឌិតទំទៅណាតាំងបណ្ឌិតមានតែនាំចូលទំត្រូវទាំងអស់ចង់ចែកតាអាចតែទៅបានអូខេចាប់ផង់អូអូខេនេះគឺជា iPhone 16 Pro Max XA របស់អូសាលីមានត្រៀមឆ្នាំបោះគ្រប់ផងប៉ាសានចាំដល់ពីបងប្អូនស្រីចាប្រតិកម្មឆ្នាំបោះគ្រប់ផងប៉ាសានក៏បានដាក់បានសិត A SIM 2បានដែរហើយបងបិទ screen គឺខ្ញុំទៅបញ្ជាក់ណាបាននេះយើងកែប្រើដល់ដងអត់មានញ៉ៃញ៉ៃច្រើនទេគឺព្រោះវាកុំឲ្យយើងណែនាំតគេប្រើឲ្យតិញឲ្យតិញខ្លួនឯងអត់ប្រើអាយយើងបិទប្រើតែម្ដងអ្នកថតផតស្អាតតែបិទព្រាមប្រើព្រាមហ្មងស្គីនល្អមកទេបាទអត់ចេះបិទស្គីនដូចខ្ញុំបិទបានទេអ្នកថតនេះស្គីនខ្លៃទៅតល្អតើវាតាពីបាឡងស្គីមើលហើយបងយើងតែបងនេះចូលអត់ឃើញមានអត់ឃើញមានអ្នកយកចូលមើលភាសាបងប្អូនស្រឡាញ់ពណ៌ប្រោនច្រើនអញ្ចឹងគឺទូមានយកផេះពណ៌ប្រោនហ្នឹងមកចូលហើយនេះជាទូរស័ព្ទដែលខ្ញុំប្រើមួយឆ្នាំទៀតហើយអញ្ចឹងបើសិនជាបងប្អូនត្រូវការនេះអាចខ្ញុំក៏បោះឲ្យដល់បាយទៅយើងត្រូវការទូរស័ព្ទដៃថ្មីបងប្អូនអាចទៅបានតែត្រង់សូមជម្រាបអូយកមកមួយសែតនេះខែតោះតើមើលបងប្អូនតើមើលតើរូបរាងវាដូចម៉េចនេះមានបានតាត្រឹមទៅណាតាបាត់តាមានតែនាំចូលទុនត្រូវទាំងអស់ទាំងកាអាចតែបានអូខេចាប់ផង់
អូខេអេពីជីអាយ16ក្រុមនៃអេអេអេអូសាលីយើងពលានឆ្នាំបោះក្រុមហ៊ុនប៉ាផាន់ចឹងបងប្អូនត្រូវការសំភារពលានឆ្នាំបោះក្រុមហ៊ុនប៉ាផាន់ក៏បានចង់បានប្រាក់ ACP បានដែរហើយមកមិនស្គីគឺមិនសិតតែចេះហ្នឹងបាននេះយើងកៃប្រើម្ដងអត់មានញញាយច្រើនទេគឺព្រោះវាទៅឲ្យយើងណែនាំតែគេប្រើឲ្យតិញឲ្យតិញខ្លួនឯងអត់ប្រើអីហើយយើងបត់ប្រើតម្ដងអ្នកថតថតស្អាតតែបត់បត់ភ្លាមប្រើភ្លាមហ្មងស្គីនល្អមកទេគាត់អត់ចេះបត់ស្គីនដូចខ្ញុំទៅបត់បានទេតោះនេះទៅស្គីនប្រៃទៅតែល្អដើមទាការពារបានឡងបាក់ស្គីមមកហើយខែមកយើងខែមកនេះក៏ឃើញមានអ្នកឃើញមានអ្នកយកចូលមកភាសាបងប្អូនស្រឡាញ់ពណ៌ប្រោនច្រើនអញ្ចឹងយើងក៏មានយកខែពណ៌ប្រោននឹងមែនបងខែនេះជាទូរស័ព្ទដែលខ្ញុំប្រើមួយឆ្នាំទៀតហើយអឺគាត់ស្វាគមន៍បងប្អូនត្រូវការនេះអាចខ្ញុំព្រោះបោះចោលបាយនេះត្រូវចឹងត្រូវការទៅថាបាយបាត់3បងប្អូនអាចទៅមកណាក់នេះបាទបងត្រាសូមជំរាបលាបាយបាយ